សាខាកកបបខេត្តកំពង់ឆ្នាំងចុះត្រួតពិនិត្យសវត្ថិភាពចំណីអាហារក្នុងឱកាសបនកណ្បិននិងខ្ញុំបិន។ដើម្បីធានាសវត្ថិភាពចំណីអាហារនៅក្នុងបនកណ្បិននិងខ្ញុំបិននេះសាខាកកបបខេត្តកំពង់ឆ្នាំងដឹកនាំដោយលោកច័ន្ទតារាវុធអនុប្រធានសាខាកកបបបានសហការជាមួយមន្ទីរប្រជាកម្មខេត្តកំពង់ឆ្នាំងនិងអាជ្ញាធរក្រុងកំពង់ឆ្នាំងនៅថ្ងៃទី19ខែកញ្ញាឆ្នាំ2022នេះ បានចោះត្រួតផលិត mer គុណភាពតំណែងដែលកំពុងដាក់លក់នៅតាមផ្ទះនិងស្តੰងលក់នានាក្នុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងលោកច័ន្ទតារាវុធអនុប្រធានសាខាកបបខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាការចោះត្រួតផលិតគុណភាពតំណែងនេះគឺស្របពេលដែលពិធីបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌមកដល់ដែលប្រជាពលរដ្ឋទូទៅបានទិញគ្រឿងឧបភោគបរិភោគរបស់របរដែលវិក្កយបត្ររួចច្រាច់យកទៅវត្តពិសេសរំដាប់សម្រាប់ប្រគេនព្រះសង្ឃ ការចុះពីនេតតំណែងនេះគឺដើម្បីរកមើលតំណែងដែលខុចគុណភាពផត់កំណត់រយៈពេលប្រប្រើប្រាស់ដល់អាជីវករនៅបន្តដាក់លក់ដោយផ្ដោតសំខាន់ទៅលើតំណែងដែលវិជ្ជាស្រាច់ដាក់ក្នុងស្តុកសម្រាប់ព្រះសងពេទ្យអាហារកំប៉ុងបន្លែប្រហិតនិងគ្រឿងសំមត់លោកអនុប្រធានសាខាបានឲ្យដឹងទីថានៅក្នុងឱកាសប៉ុននានាអាជីវករមួយចំនួនតូចតែងតែបន្លំយករបស់ខុចគុណភាពទៅវិជ្ជាស្រាច់ឬដាក់ចូលក្នុងស្តុកលក់ឲ្យប្រជាពលរដ្ឋ ដើម្បីធានាគុណភាពតំណែងវេចចប់ទាំងនេះសាខាកកបបចោះផលិតមើលទីតាំងលក់ដូរមួយចំនួនដែលមានលក់សាដកកដូអនុសាវរីជាផលិតផលនៃការទ្រុតពីនិតអាជីវករមានការយល់ដឹងច្បាស់អំពីសុវត្ថិភាពចំណីអាហារលក់របស់ដែលមានគុណភាពនិងរបៀបទឹកដាក់ទៅតាមប្រភេទតំណែងបានល្អលោកអនុប្រធានសាខាកកបបខេត្តកំពង់ឆ្នាំងក៏បានធ្វើការអំពាវនាវដល់អាជីវករទាំងអស់ត្រូវយល់ដឹងអំពីសុវត្ថិភាពចំណីអាហារ ដែលយកទៅដាក់លក់ឲ្យប្រជាពលរដ្ឋយកទៅប្រើប្រាស់ឬបរិភោគរកការដាក់តាំងលក់ទំនិញត្រូវតែជាទំនិញដែលមានគុណភាពអនាម័យនិងរៀបចំបានត្រឹមត្រូវទៅតាមប្រភេទទំនិញនីមួយៗផងដែរធានាឲ្យបានអំពីសុវត្ថិភាពខ្ពស់ដើម្បីឲ្យប្រជាពលរដ្ឋដែលយកទៅប្រើប្រាស់មានសុខភាពល្អ